គោលការណ៍ទាំង10ដើម្បីជោគជ័យរបស់លោកជេកម៉ាបានចាប់ផ្ដើមអាជីវកម្មដោយមានទឹកប្រាក់តែ$20,000ដែលបានមកពីប្រពន្ធនិងមិត្តភ័ក្តិខ្លះតែប៉ុណ្ណោះតែពេលនេះលោកមានទ្រព្យសម្បត្តិសរុបប្រមាណជាង$30,000,000លោកគឺជាជនជាតិចិនដីគោកទី1ដែលទស្សនាវដ្តីបានចាត់ទុកថាជាកម្ពុជាសហគ្រិនម្នាក់និងជាមហាសេដ្ឋីដែលមានជាងគេលេខទី18នៅក្នុងលោកគឺជាអ្នកបង្កើតក្រុមហ៊ុនលក់ទំនិញតាមអនឡាញឈ្មោះ Alibaba ខាងក្រោមនេះគឺជាគោលការណ៍ទាំង10របស់លោកជេកម៉ា 1. ទម្លាប់ត្រៀមឲ្យហើយជាមួយនឹងពាក្យបដិសេធរបស់អ្នកដទៃលោកជេកម៉ាធ្លាប់សម្ភាសការងារធ្លាក់ចំនួន30ដងសូម្បីតែសម្ភាសជាមួយក្រុមហ៊ុន KSC ដែលមានបេក្ខជនសម្ភាសចំនួន24នាក់ហើយជាប់23នាក់តែមានតែលោកប៉ុណ្ណោះដែលធ្លាក់លោកក៏ត្រូវបានដាក់ពាក្យស្នើសុំទៅរៀនសាកលវិទ្យាល័យ Harvard ហើយត្រូវបានគេបដិសេធចំនួន10ដងផងដែរអញ្ចឹងហើយទើបធ្វើឲ្យគាត់សាំរួចទៅហើយទៅនឹងពាក្យបដិសេធគាត់ថានៅពេលដែលយើងត្រូវបានគេបដិសេធវាជាកត្តាជំរុញទឹកចិត្តឲ្យយើងខំប្រឹងតែមិនត្រូវដួលដាច់ខាត 2. ធ្វើយ៉ាងណារក្សាសុបិនរបស់អ្នកឲ្យរស់ជានិច្ចគាត់បានបញ្ជាក់ថាកូនសោសម្ងាត់ដើម្បីទៅរកភាពជោគជ័យនោះគឺធ្វើយ៉ាងម៉េចរក្សាសុបិនរបស់អ្នកឲ្យរស់ជានិច្ចព្រោះថាថ្ងៃណាមួយអ្នកអាចធ្វើប្រទេសវា 3. ត្រូវផ្ដោតសំខាន់ទៅលើវប្បធម៌កត្តាជោគជ័យមួយរបស់ Alibaba គឺមានវប្បធម៌របស់យើងពួកយើងមានគុណតម្លៃបេសកកម្មជាពិសេសគឺវប្បធម៌នៅក្នុងក្រុមហ៊ុនជួយគ្នាទៅវិញទៅមកជាជាងគិតតែអំពីលុយ 4. កុំគិតពីការតេះទៀនបែបបន្ទប់វងអាក់បន្ទាបបន្ថោកដែលអ្នកដទៃធ្វើមកលើយើងនៅពេលដែលលោកចាប់ផ្ដើម Alibaba ដំបូងដោយប្រើប្រាស់ប្រព័ន្ធ Alipay មនុស្សជាច្រើនគិតថាវាជាគំនិតឆ្កួតលីលាប៉ុន្តែលោកមិនខ្វល់លោកថាដរាបណាមានមនុស្សប្រើប្រាស់វាគឺគេនឹងដឹងសខ្មៅហើយដល់ពេលនេះមានមនុស្ស800លាននាក់ដែលរាប់ទាំងអ្នកធ្លាប់តេះទៀនលោកផងដែរដែលកំពុងតែប្រើប្រាស់ Alipay 5. ចាំបាច់ត្រូវមានការលើកទឹកចិត្តខ្លួនឯងជាប់ជានិច្ចលោកថាលោកចូលចិត្តមើលគុណហើយរៀនជាច្រើនពីគុណលោកតែងតែមើលគុណដែលជួយលើកទឹកចិត្តឲ្យធ្វើអ្វីមួយសូម្បីរបៀបលោកនិយាយគឺថ្លែងសន្ទរកថាក៏លោករៀនពីគុណដែរ 6. រក្សាផ្ចិតផ្ចង់ផ្ដោតលើគំនិតរបស់អ្នកជានិច្ចនៅពេលដែលទើបចាប់ផ្ដើមថ្មីលោកថាមានមនុស្សជាច្រើនបានណែនាំលោកឲ្យធ្វើនេះធ្វើនោះដោយប្រាប់ថាបានចំណេញច្រើនបានប្រាក់ច្រើនតែលោកបានប្រាប់ទៅពួកគេវិញថាលោកមិនចាប់អារម្មណ៍ទេផ្ដោតទៅលើអ្វីដែលលោកកំពុងធ្វើតែប៉ុណ្ណោះ 7. ចាំបាច់ត្រូវមានឈ្មោះល្អមួយនៅពេលដែលលោកចាប់ផ្ដើមដំបូងឈ្មោះប្រព័ន្ធអ៊ីនធឺណិតដែលល្បីជាងគេកាលនោះគឺ Yahoo លោកបានគិតពី3ថ្ងៃរកឈ្មោះណាមួយដែលល្បីអញ្ចឹងដែរហើយលោកក៏បាននឹកឃើញពាក្យ Alibaba លោកបានសួរទៅអ្នករត់តុនៅហាងដែលលោកទទួលទានថាស្គាល់ Alibaba ទេនាងឆ្លើយថាស្គាល់ហើយលោកក៏បន្តសាកសួរមនុស្សប្រមាណជាង 30-40 នាក់ទៀតពេលចេញមកវិញពួកគេសុទ្ធតែស្គាល់ Alibaba ទាំងអស់ 8. អតិថិជនគឺជាលេខ1លោកបានរក្សាទ្រឹស្ដីបុរាណរបស់គោលការណ៍ទីផ្សារដែលតែងនិយាយថាអតិថិជនគឺជាស្ដេចលោកបានចាត់ចំណាត់ថ្នាក់សម្រាប់មុខរបរគឺអតិថិជនលេខ1បុគ្គលិកគឺលេខ2រីឯម្ចាស់ភាគហ៊ុនគឺទី3 9 ឈប់រអ៊ូតវ៉ាច្រើនហើយស្វែងរកឱកាសវិញប្រសើរជាងនៅពេលដែលយើងរអ៊ូច្រើនយើងនឹងខាតពេលវេលាបាត់បង់ទឹកចិត្តទើសនេះទើសនោះហើយក៏បន្ទោសថាគ្មានឱកាសប៉ុន្តែតាមពិតទៅឱកាសគឺកើតនៅពេលដែលយើងកំពុងតែរអ៊ូនឹងឯង 10. ត្រូវមានឆន្ទៈមោះមុតកាលពីឆ្នាំ1998លោកបានប្រជុំជាមួយនឹងបុគ្គលិករបស់លោកទាំងអស់មានប្រមាណជាង10នាក់តែប៉ុណ្ណោះលោកបាននិយាយថាបើសិនជាយើងនៅតែប្រកាន់វប្បធម៌ចូលធ្វើការម៉ោង8ព្រឹកត្រឡប់ទៅវិញម៉ោង5ល្ងាចនោះគឺមិនចាំបាច់ធ្វើការជាមួយគ្នានោះទេយើងត្រូវតែខិតខំធ្វើការឡើងដោយមិនគិតពីពេលវេលាលោកពន្យល់ថាយើងមានខួរក្បាលដូចពួកបច្ចឹមប្រទេសដែរហេតុអីក៏យើងមិនអាចធ្វើបាន
អញ្ចឹងយើងចាប់ផ្ដើមត្រូវទៅធ្វើការវិញធ្លុងតែមួយហើយដឹងថាយើងកំពុងធ្វើអ្វីពេលនោះយើងនឹងមានកម្លាំងចិត្តដើម្បីបន្តទៅមុខទៀតហើយ